บ่าคุณมอนิ่งบอกผมไงนะโยมมดอันนี้ขมายืนบ่าขมายืนหาอุปสาปสามเอกตายปรังวิหาอุปสาง่าติดไงนะก็ดาวนะบ่าสายสับเชียงสายสับดึกครีเชียงเนาะไงนะก็ดาวเหมือนเดิมสายสับมวยสนามนี้ไงนะก็ดาวคลังยังไงតែវាមានពពកច្រើនណាស់បងប្អូនខ្ញុំពពកកាមេរ៉ាឲ្យមើលបាទអូយនេះឡានច្រើនណាស់វានៅព្រឹកឥឡូវម៉ោងទៅ8កន្លះព្រឹកតែក្តៅបែកញើសទៅព្រឹកហ្មងអានេះអើឡានច្រើនឃើញអូនប្អូននេះអាផ្សារនឹងអញ្ចឹងបានណាពួកបរាំងនឹងវាហៅយើងអូ Sunday Market ខ្មែរយើងហៅផ្សារមេឃមកពីវាអីផ្សារមេឃមកពីវាផ្សារអត់តបូលខ្ញុំថតពីក្នុងឡានតើនេះខាងក្រៅហើយលីខ្យល់វូវូបាទខ្ញុំអត់សង្កេតថតតែមើលតិចទៀតចេញទៅបរាំងវាហៅ Sunday Market ព្រោះផ្សារនេះមកទឹកណាបើកតែថ្ងៃហ្នឹងទេបើកតែថ្ងៃអាទិត្យហ្នឹងទេក្រៅវិញប្រើនឹងគេប្រចាំកុននោះបងប្អូននោះគេប្រចាំកុនថ្ងៃអង្គារកន្លែងនេះកាលមុននឹងគេកន្លែងគេប្រចាំកុនហ្នឹងហាបកូលក្ហមក្ហមនោះអាហ្នឹងកន្លែងគេដាក់ speaker បើកឡានមកដាក់ដូចគេចតអញ្ចឹងទៅហើយមើលកុនហើយគេ speaker គេបតោងហ្នឹងគេយើងទាញចូលឡានទៅបាទហ្នឹងបាទចុះទៅសិនមើលឡានច្រើនអានេះអ្នកលក់មិនសូវមកព្រោះក្តៅពេកហ្នឹងអានេះភាគច្រើនគឺមនុស្សអ្នកមកទិញហ្នឹងគឺអ្នកមានសອບឡានច្រើនណាស់គេងាក់នេះអានេះថ្ងៃល្អឡានច្រើនมันช้าน่ะเคยเนี่ยอสอจานมานี่เราปรึกไปแต่ไงที่มันไม่มาจ้ะนะถ้าติดตามอสอจานนี่มาติดลวดเตอร์มาง่ายแต่ไงไม่มาจ้ะស្អីក៏មានចេកក៏មានអត់គ្រឿងយើងយកទៅដាំមានណាចង់ដាំចង់អីជីស្អីស្អីមានសពគ្រប់តែបលាំងវាលក់អីជីខ្មែរក៏មានជីលួចក៏មានជីលក់ជួជួរៀបឡើងលក់ជួជួចឹងmm
พลย์เชอร์นี่ไฟพิช